ជុំវិញព្រះត្រៃរតនចេតិយអមដោយគ្រឿងសក្ការៈផ្សេងៗហកកាន់សាលាធម្មសភាវិញហើយប្រសំព្រះមហាថេរនិងព្រះអនុថេរព្រះអនុថេរខមាតុកព្រះមហាថេរសិទ្ធខមាតុកចំពោះគ្រូដល់អ្នកនិងកម្មរាយវេទទី2គឺទៅបរិស័ទខមាតុកចំពោះព្រះសំនៅខាងក្រៅចឹងសូមអរតនីនិមន្តកណាលោកចាស់គ្រប់ព្រះអង្គហើយញញុំក៏សូមអញ្ជើញទៅខាងក្រៅទាំងអស់គ្នាខាងលើនេះគឺទីតាំងប្រសំក្រុមកម្មវិធីផងហើយយើងរកកន្លែងអង្គុយនៅខាងក្រៅឲ្យហើយទៅបន្តិចទៀតគណៈនិមន្តលោកចាស់គ្រូទៅទៅខាងក្រៅដើម្បីបានរកហៅប្រតិភិសិទ្ធនៅខាងក្រៅអាអត់កម្មតុះអីយ៉ាងអ
ញោមសូមចេញទៅខាងក្រោមអរតនីនិមន្តប្រកាសដល់ព្រះសង្ឃគ្រប់ព្រះអង្គមកកាន់ខាងលើហើយព្រះធរៈដែលយើងត្រូវខមាទោសនៅក្នុងឆ្នាំនេះត្រូវអរតនីនិមន្តជួយដល់ព្រះអង្គកណែចាំទូវាអីគេត្រៀមប្រកាយសូមខាត់មកក្រោយទៀតប្រាំមកក្រោយទៀតបន្តទៀតបន្តពីព្រះសង្ឃលោកធ្វើកិច្ចខាងលើហើយគឺដល់ខែព្រះមហាខែមកកាន់រដ្ឋនីតិមន្តលោកចាស់មកខាងលើទាំងសូមអធិស្ឋានប្រកាសខុសចេះទេតិចវិញរដ្ឋនីតិមន្តមកខាងលើសិនធ្វើកិច្ចខាងលើហើយបានប្រតិកម្មសិនទៀតសូមអរគុណសូមខមាទោសចាំតាមជីវសមជាការមកតាមលើតែណាសូមនិមន្តកណុកឯក្រពងនិមន្តតាមជួរឡាយលើតែណាកម្មវិធីមកទៅដាក់ឡើងមកជាពុកមកតែនិមន្តប្រែឯងមានអបុរមកអាសនៈដល់ភាសាទៅអមេព្រះធរៈសូមនិមន្តនិមន្តចាប់ពីជួរកន្លែងនេះចាក់ខំចាក់ខំមិនមកចាំកាន់ព្រឹងព្រះធរៈដែរមិនលោកចេះតាមកម្រាមកំហុសណាចាំតើលោកចេះខាងសម្ដាប់ស្បជួយសម្រងលោកចេះលោកចេះគង់ឲ្យចំកណ្ដាលព្រំកណ្ដាលខ្សែព្រំនេះតើចាំកណ្ដាលខ្សែព្រំបន្តែលោកចេះខាងតាកម្រាមខាងមុខមើលកម្រាមព្រំផងអាចាំកណ្ដាលមកសម្បត្តិសម្រងជួរកណ្ដាលលោកចេះឲ្យចំកម្រាមព្រំនោះចំគង់ចំកាកណ្ដាលចំកានេះគេចំឲ្យលំចាក់មកមើលជួរក្រោយនេះខាងក្រោយមានជួរជាងលំចាក់គុំឲ្យភ្លាតទៀតពីស្ងៀមតិចពេលថ្វាយគុំអង្គគុំចាំហោងទៅរៀបទៅណាថ្វាយក្រាញ់ជាងតិចមកเวลา
ពាក្យពេកទៅបាញ់ពុកកាយទៀតទីតាមកោចបែរទីនឹងឯងកណាយកឲ្យស្មើលោកចាស់កណានៅខាងនេះស្លាស់លោកចាស់បថយកង្ហាមួយលោកចាស់សុំខាងនេះពីរជួរទៀតលោកចាស់ខាងនេះត្រឹមនឹងនោះកំរើតោះតែខ្ញុំទៅណាបើតែអមិទ្ធិបាមកជាធៀងចោលហើយណែសេវាមកមកចំហៀងខាងនោះហ៎ខាត់ទៅនោះមកប្រឡោះហើដកពីលោកមកប្រឡោះហើសុនីឲ្យហួសពីដកពីលោកមកប្រឡោះទៅហ្នឹងណាជាកិច្ចចាប់ផ្ដើមនៃកម្មវិធីខ្ញុំប្រកាសករណីសូមការអនុញ្ញាតព្រះពីព្រះមហាថេរៈដើម្បីបានឱកាសប្រកាសវិរៈកម្មវិធីកម្មវិធីទី1នេះគឺជួបជុំព្រះសង្ឃជាព្រះមហាថេរនិងព្រះអនុថេររៀបចំទីតាំងនៅសាលាធម្មសភាហើយនឹងមានកិច្ចធ្វើការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរបន្ទាប់មកធ្វើកិច្ចវន្ទាដឹកនាំដោយលោកចាស់យ៉ាមសុគីបន្ទាប់ពីធ្វើកិច្ចវន្ទាគឺបញ្ចេញពលវាចាខមាទោសជាពាក្យវេបន្ទាប់ពីខមាទោសរួចអរតនីនិមន្តកណាប់គុណចាស់ដែលនៅជួរមុខតំណាងព្រះសង្ឃគ្រប់ព្រះអង្គប្រគេននៅកម្រងការនិងស្បង់ចីវរចំពោះព្រះមហាថេរនិងអរតនីនិមន្តព្រះមហាថេរនិមន្តប្រទានអាវាតសង្ខេបខ្លីតាមការវេលាសមគួរបន្ទាប់មកនឹងបានអរតនីនិមន្តព្រះមហាថេរទៅកាន់ទីខាងក្រោមសាលាធម្មសភាដើម្បីបានអនុថេរដង្ហែប្រតិក្សិណជុំវិញព្រះត្រៃរតនចេតិយនិងទៅកាន់ធម្មិកលើអាសនៈនៅជាន់ខាងក្រោមដើម្បីពុទ្ធបរិស័ទធ្វើកិច្ចបន្តអញ្ចឹងជាកិច្ចចាប់ផ្ដើមនៃកម្មវិធីតទៅសូមអរតនីនិមន្ត
លោកម្ចាស់គ្រប់ព្រះអង្គនិមន្តចောင်းហោមច្រោះហោមកណាច្រោះហោមនិងចောင်းហោមច្រោះហោមផ្គុំអញ្ជលីឈ្មោះទៅកាន់ព្រះមហាថេរហើយក្រាបថ្វាយបង្គំដោយកាយឲ្យបានព្រមព្រមព្រះអង្គកាយវន្តនីកាយវន្តនីកាយវន្តនីសូមនិមន្តក្រាបឲ្យយូរតិចណាក្រាបនងទៀតក្រាបលើទៀតក្រាបចុះនងទៀតណាសូមក្រាបឡើងជាបន្តសូមនិមន្តក្រាបឡើងដើម្បីធ្វើកិច្ចមន្តីសូមអនុញ្ញាតពីព្រះសង្ឃទេគ្រប់ព្រះអង្គសូមនិមន្តព្រះកណាជាម្ចាស់គ្រប់ព្រះអង្គដើម្បីធ្វើកិច្ចវន្ទាចំពោះព្រះមហាថេរគ្រប់ព្រះអង្គដែលគង់លើអាសនៈដូចតទៅឧកាសវន្ទាមិផន្តេសាពំអបរាមធម្មេផន្តេមយាកតាំងបញ្ញាំសាមិណាអនុមោទិតាំពេញសាមិណាកតាំងបញ្ញាំមៃហំទិតាពេញសាធុសាធុអនុមោទិមិនិមន្តចောင်းហោសាពំអបរាធំខមថាមេផន្តេមុនក្រាបចុះឧកាសទ្វារតេយិនសាពំអបរាធំខមថាមេផន្តេខមាមិវោខមិតពំឧកាសខមាមិផន្តេខមាមិផន្តេខមាមិផន្តេនិមន្តក្រោកឈរវន្ទាមិផន្តេសាពំអបរាខមថាមេផន្តេមយាកតាំងបញ្ញាំសាមិណាអនុមោទិតាពេញសាមិណាកតាំងបញ្ញាំមៃហំទិតាពេញសាធុសាធុអនុមោទិមិហោងថ្លែងគុំ3ដងទៀតណាកាយវន្តនីកាយវន្តនីកាយវន្តនីកណានិមន្តគង់ធម្មតាហើយបុរពីខមាតុដោយវិជាសាមញ្ញខ្ញុំកណានឹងបាននាំតទៅបបិទ្ធលោកម្ចាស់គ្រូជាព្រះថេរៈទាំងឡាយជាព្រះថេរៈទាំងឡាយ
យើងខ្ញុំព្រះករុណាទាំងឡាយជាសះគុណបានរស់នៅក្រោមម្លប់នៃព្រះថេរៈរីកំហុសខុសឆ្គងទាំងឡាយដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីព្រោះវង្វេងព្រោះមិនដឹងដោយចេតនាក្តីដោយអចេតនាក្តីកំហុសខុសឆ្គងទាំងអស់នោះក្នុងថ្ងៃនេះយើងខ្ញុំព្រះករុណាទាំងឡាយសូមខមាលាទោសសូមលោកម្ចាស់គ្រូជាព្រះមហាថេរទាំងឡាយមេត្តាអភ័យអត់ទោសកំហុសនោះដើម្បីជាប្រយោជន៍ដល់យើងខ្ញុំព្រះករុណាទាំងឡាយនឹងមានការសង្រួមគឺថានឹងប្រព្រឹត្តឲ្យល្អតទៅខាងមុខទៀតកណ្ណាចឹងសូមអរលោកចាស់ជាអនុថេខាងមុខលើកប្រកេនផ្កាសិនបន្ទាប់មករតនានិមន្តលោកចាស់តំណាងដើម្បីមានអវាទខ្លីណាកណ្ណាសូមនិមន្តសូមបាសការប្រតនត្រៃថ្វាយគុំលោកចាស់គ្រូព្រះគ្រូចៅបុលព្រះអង្គគ្រូមង្គលធម្មកិច្ចពុនចាស់គ្រូព្រះអង្គសូមថ្លែងអំណរគុណដល់កណ្ណាគ្រូព្រះអង្គទាំងអស់ដែលបានចូលរួមធ្វើកិច្ចវត្តចំពោះថេរៈជាការសម្ដែងនូវសេចក្តីគោរពកោតក្រែងជាធម៌ឲ្យបាននៅសេចក្តីចម្រើនដោយការគោរពកោតក្រែងរឿងគ្នាទៅវិញទៅមកជាអបរិហានិយធម៌ខ្ញុំកណាតំណាងឲ្យអង្គគ្រូគ្រប់ព្រះអង្គក៏សូមខន្តីអភ័យទោសពីករណាគ្រប់ព្រះអង្គទាំងអស់ជាធម្មតាតែមានកំហុសខុសឆ្គងដោយកាយវាចាចិត្តនៅជាបុគ្គលតែមានជាធម្មតាសូមគុណចាស់គ្រប់ព្រះអង្គខន្តីភ័យទោសដល់ខ្ញុំកណាទាំងអស់អង្គហើយក៏សូមឲ្យគុណចាស់គ្រប់ព្រះអង្គទាំងអស់មានសទ្ធាចូលរួមក្នុងកិច្ចការងារវត្តអារាមរៀនសូត្រឲ្យបានប្រកបជាត្រៃបិដកឲ្យបានច្បាស់លាស់ហើយប្រតិបត្តិសមរម្យក្នុងធម៌វិន័យដើម្បីបានជាទីជាថ្លាពុទ្ធបរិស័ទ
វត្តអារាមរបស់យើងនេះបានប៉ុណ្ណឹងក៏ដោយសារគុណចាស់គ្រប់ព្រះអង្គផងនឹងគឺប្រឹងទាំងការសិក្សារៀនសូត្រការប្រតិបត្តិខ្លួនឲ្យល្អហើយនឹងការរៀបចំវត្តអារាមនឹងឲ្យបានស្អាតបាតគួរជាទីជ្រះថ្លាប៉ុន្តែសំខាន់ជាងនឹងទៅទៀតនឹងគឺសូមគុណចាស់គ្រប់ព្រះអង្គចូលរួមដើម្បីរក្សាការរួបរวมសាមគ្គីមានកិច្ចការងារអីយើងចូលរួមជួយផ្ដល់យោបល់គ្នាក្នុងការងារប្រជុំឬក៏ការងារវត្តផ្សេងផ្សេងមានតែការរួបរวมគ្នាការជួបប្រស្រ័យគ្នាការផ្ដល់យោបល់គ្នាការស្ដាប់គ្នានឹងនាំឲ្យបាននៅសេចក្តីចម្រើនជាពិសេសការប្រជុំគ្នានឹងខ្ញុំកណាសូមឲ្យគុណចាស់ជាពិសេសថេរៈមានឱកាសចូលរួមពីព្រោះបញ្ហាអីក៏ដោយឲ្យតែបានជុំគ្នាយើងងាយនឹងដោះស្រាយបញ្ហាទូចបញ្ហាធំអីគឺថាអាវាតព្រះនឹងអត់មានខុសទេនៅក្នុងអបរិហានិយធម៌ធម៌នាំឲ្យបានចម្រើនមិនវិនិច្ឆ័យមិនអន្តរាយនឹងគឺការជួបជុំគ្នាអញ្ចឹងសូមឲ្យប្រកាសណាគ្រប់ព្រះអង្គទាំងអស់ជួយតាមពិតទៅជួយច្រើនមកឲ្យប៉ុណ្ណេះឲ្យកិច្ចការងារវត្តយើងនឹងបានរឹងប៉ឹងទៅទៀតគឺគុណចាស់លះបង់ពេលវេលាខ្លះសេចក្តីសុខតរខ្លួនខ្លះដើម្បីប្រយោជន៍រួមធំជាប្រយោជន៍ដល់ព្រះសាសនាទាំងមូលផងណាសូមប្រគេនពរកណាគ្រប់ព្រះអង្គជូនពរញាតិញោមឆ្នាំថ្មីបានសុខភាពល្អថ្នាកិច្ចការងារណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាទីបំផុតសូមបានរួចផុតចាកទុកដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសាធុសាធុសាធុតទៅសូមខ្ញុំកណាទាំងឡាយសូមអរប្រគុណចំពោះអាវាតក្លីហើយក៏សូមអរប្រគុណចំពោះការមានបតីករណាចំពោះយើងខ្ញុំប្រកាសណាទាំងឡាយដើម្បីបានជាមនុស្សដ៏កក់ក្ដៅក្នុងការរស់នៅក្នុងព្រះពុទ្ធសាសនានេះសូមកណាលោកចាស់គ្រប់ព្រះអង្គតាំងបតីប្រកបដោយមេត្តាសូមលោកចាស់ប្រគេនបន់គ្រប់ចំណែកដែលមានប្រគេនដល់លោកចាស់គ្រូសូមឲ្យលោកចាស់គ្រូជាប្រធារៈគ្រប់ព្រះអង្គទាំងអស់មានព្រះសុខភាពល្អបរិបូរណ៍មានបុជននមាយុយឺនយូរបានទ្រទ្រង់ព្រះពុទ្ធសាសនាតទៅរហូតគង់វង្សអស់បុជនរៀងរៀងព្រះអង្គកណាអញ្ចឹងសូមក្រាបថ្វាយបង្គំទាំងអស់គ្រប់ព្រះអង្គកាយវន្តនីកាយវន្តនីកាយអន្តនីកិច្ចមានប្រមាណប៉ុណ្ណេះតទៅនឹងបានអរាធនាព្រះមហាថេរនឹងបានអនុថេរដង្ហែបតៈក្សិណជុំវិញព្រះត្រៃរតនៈចេតិយកណាសូមនិមន្តប្រឡោះនេះកណាសង្ឃោវិសទ្ធោវរតាំខ
ណៃយោសន្តន្ត្រយោសពមលាបហៃណោគុណេកេហេសមន្ធិបាតោអណាសវោតាំងបណមាមិសំខាំព្រះអរិយសង្ឃអណាដល់បរិសន្ធវិសេសជាតេខេណៃយបុគ្គលដ៏ប្រសើរមានអន្ត្រីរងងាប់ហើយមានមន្តិលគេតិកេលេតាំងពួងបន្សានបងហើយជាព្រះសង្ឃដល់ហើយកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាមានគឺថាជាព្រះខ័យណាស្រោខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរមយេចសង្ឃាអតីតាចេសខេអណាកតាបច្ចុប្បន្នាចយេសង្ឃាអហំវន្ទាមិសាបតិព្រះសង្ឃទាំងឡាយអណាដែលជាព្រះសង្ឃបានសម្រេចនឹងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយអណាដែលជាព្រះសង្ឃសម្រេចមេនឹងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយអណាព្រះសង្ឃនឹងបានសម្រេចមេនឹងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមបាយបង្គំនៅព្រះសង្ឃទាំងឡាយនោះក្រុមការទាំងពួងសុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកព្រះភិរឡងប្រតិបានហើយដោយប្រប្រែគឺប្រតិបានតាមកន្លងព្រះណបាលកន្តរដ្ឋអុជបដេបានណោសាវកសង្ឃោជាសាវៈនៃព្រះដ៏មានព្រះភិរឡងប្រតិបានដោយត្រង់គឺប្រតិបានជាយមាញ់ឆមបដិបតិញាយបដិបានណោភគ្គវតោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិរឡងប្រតិបានដើម៣ត្រាស់ដឹងនៅព្រះនាមពៀនជាឋានសេមផនចាតុងទាំងពួងសាមីចេបដិបានណោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិរឡងប្រតិបានដល់សមគួរដល់សាមីចេកម្មគឺប្រតិបានគួរដល់សិលសមា
យតិទាំងចានតារិពរិសាយុគានិព្រះសង្ឃអេណាបារមជាគូនៃបុរសទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមិងនឹងសោតាបត្តិផលជាគូមួយសកតិគាមិមៈនឹងសកតិគាមិផលជាគូមួយអនាគាមិមៈនឹងអនាគាមិផលជាគូមួយអរហន្តមៈនឹងអរហន្តផលជាគូមួយអត្ថបរិសម្ពងកលិបារបរៀងជាបុរសបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមៈ1សោតាបត្តិផល1សកតិគាមិមៈ1សកតិគាមិផល1អនាគាមិមៈ1អនាគាមិផល1អរហន្តមៈ1អរហន្តអន្តផល1អេសពកវតោសាវកសង្ឃោព្រះសង្ឃទាំងដូចជាសង្សាវៈនៃព្រះដ៏មានព្រះភិយអាហុណៃយោលោកុតតុលនៅចតុបច្ច័យដែលបុគ្គលអត់ទើចំពោះអ្នកមានសិលហើយនាំមកអំពីចំងាយបងអោនចូលមកអកបោជាមហុណៃយោលោកគួរទទួលនៅអាកន្តុកទានគឺទានដែលបុគ្គលតាតៃដើម្បីញាតិនឹងមិនដែលមកអំពីទើបផ្សេងផ្សេងហើយបង្អោនចូលមកបោជាតខេណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនឹងផលហើយបូជាអញ្ចលិករណីយោលោកគួរដល់អញ្ចលិកម្មតែសន្ធវលោកកំបីធ្វើអនុតរំបញ្ញាខេតាំងលោកាសាលោកជាបញ្ញាខេតគឺជាទីដកឡើងនៃពុយគឺបន់នៃសន្ធវលោករកខេតដតីក្រៃលែជាងគ្មានសូមចម្រើនពរញាតិញោមសូមអញ្ជើញអង្គុយតាមកោរដែលក្តៅអ៊ុនអ៊ុនតិចតិចហ្នឹងឲ្យមានជួររហូតដល់ខាងក្រោយរហូតដល់ខាងក្រោយព្រះចូឡាមនីចេតដេញាតិញោមកោរពណ៌លឿងញាតិញោមណាកោរពណ៌លឿងសូមអញ្ជើញអង្គុយទាំងអស់គ្នាពបែរទៅរកប្រសងឲ្យចំកោរពណ៌លឿងហ្នឹងពសុំអញ្ជើញអង្គុយទាំងអស់គ្នាណាញោមណាបើឲ្យចាំឲ្យពេញបើឲ្យពេញឲ្យពេញហ្នឹងកុំឲ្យច្រឡោះករោពណ៌លឿងហ្នឹងឲ្យពេញបើកុំឲ្យច្រឡោះណាបងណាបើថយទៅក្រោយតិចទៀតទៅក្រោយទាំងអស់សម្រាប់កម្មវិធីស្រោចគឺយើងគង់តែស្រោចទាំងអស់គ្នាទេបើប៉ុន្តែឥឡូវនេះយើងធ្វើកិច្ចខមាទោសយើងអង្គុយឲ្យមានរបៀបសិនណាញោមណាអូ
សូមញញឹមអង្គុយកុំអោយច្រឡោះណាញោមណាកុំអោយច្រឡោះកន្លែងអង្គុយឲ្យចំកដាលក្រោពណ៌លឿងហ្នឹងបងឲ្យចំកដាលហ្នឹងទៅគឺមានជួរល្អហើយតែអង្គុយខុសក្រោពណ៌លឿងហ្នឹងគឺអត់ជួរទេបងមានជួរអត់ចេញពីជួរទេណាបងណាហើយសូមចម្រើនពរផងដែរថានៅក្នុងកម្មវិធីខមាទោសក៏ដូចជាការប្រគេនទេយ្យវត្ថុនេះគឺមានញាតិញោមដែលបានចូលរួមឧបត្ថម្ភនឹងច្រើនបងរហូតដល់ទៅ300បងអញ្ចឹងគឺប្រសង់ក្នុងទីនេះដែលបានកំពុងតែមានវត្តមាននៅទីនេះគឺខ្ទង់តែ100លើសបន្តិចទេដោយសារលោកម្ចាស់ដោយច្រើនគឺលោកនិមន្តទៅស្រុកកំណើតណាហើយក្នុងនោះអាត្មាភាពក៏សូមចម្រើនពរញាតិញោមផងដែរថាតេតងនឹងការចូលរួមឧបត្ថម្ភពីលេខ1រហូតដល់លេខ300ហ្នឹងគឺមានច្រើនឈ្មោះអញ្ចឹងគឺខ្ញុំកណាអាត្មាមិនបានអានទាំងអស់ទេបងតែមានរហូតដល់ទៅ323បង323ឈ្មោះអញ្ចឹងគឺមានច្រើនបងណាហើយទេយ្យវត្ថុហ្នឹងគឺយើងសម្រាប់ប្រគេនដល់គុណចាស់ដែលអត់បាននៅក៏បានដែរដោយសារទេយ្យវត្ថុរបស់យើងគ្រប់គ្រាន់បបោឥឡូវនេះឃើញថាញាតិញោមបានជួបជុំគ្នាសពគ្រប់ហើយទាំងពេញទីធ្លានៅសាលាធម្មសភានេះជាកិច្ចខាងដើមនេះគឺខ្ញុំកណាអាត្មាភាពសូមការអនុញ្ញាតដើម្បីបានអានឈ្មោះខ្លីៗមិនបានទាំងអស់ទេគ្រាន់តែតំណាងខ្ទង់ជា100ខ្ទង់ប្រហែល100ប៉ុន្តែមិនដល់100ទេមកទៅដោយសារជាក់ស្ដែងញាតិញោមខ្លះដែលមកទីនេះណែអត់បាច់អានទេណាទេណាគណៈសូមអរគុណទៀតតាមពិតខ្ញុំគណៈមិនចង់ដែរបើណែតាមព្រះធរណីការលោកម្ចាស់អ្នកចាត់ចែងខាងទេវវត្ថុហ្នឹងចង់ឲ្យអានខ្លះខ្លះអញ្ចឹងទៅអញ្ចឹងគឺឈ្មោះហ្នឹងគឺមានច្រើនណាអញ្ចឹងញាតិញោមចំណាំទុកខ្លួនឯងនៅក្នុងថតទុកក្នុងខ្លួនក្នុងចិត្តរបស់ខ្លួនឯងទៅអូហ្នឹងហើយអញ្ចឹងគឺតទៅសូមគណៈគុណចាស់សូមអធិស្ឋានសូមញាតិញោមពុទ្ធបរិស័ទទាំងអស់លើកដៃឡើងទាំងអស់គ្នាហើយក្រាបថ្វាយបង្គំឲ្យបានស្មើគ្នាយើងដាក់ទូរស័ព្ទចោះសិនទៅដើម្បីបានថ្វាយបង្គំស្រស់គ្នាទៅស្អាតណាបងណាប្រងព្រៀបនៅពេលណាដែលអាត្មាភាពពោលថាកាយវន្តនាមានន័យថាក្រាបថ្វាយបង្គំដោយកាយណាអញ្ចឹងគឺវិរៈកម្មវិធីរបស់យើងទី1យើងជួបជុំគ្នានៅទីចំពោះព្រះភ័ក្ត្ររបស់ព្រះសង្ឃរៀបជាជួរហើយក្រាបថ្វាយបង្គំបន្ទាប់មកយើងធ្វើកិច្ចខមាទោសដោយបញ្ចេញវាចាបន្ទាប់ពីធ្វើកិច្ចខមាទោសដោយបញ្ចេញវាចាហើយយើងប្រគេនទេយ្យវត្ថុចំពោះព្រះសង្ឃហើយព្រះសង្ឃលោកប្រទានពរសង្ខេបខ្លីបន្ទាប់មកក្រុមការងាររបស់យើងប្រមូលទេយ្យវត្ថុទាំងអស់នឹងដាក់កន្លែងណាម្ដុំច្រកចេញរបស់លោកម្ចាស់លោកម្ចាស់ពេលដែលស្រង់ទឹករួចហើយនិមន្តយកទេយ្យវត្ថុនឹងទៅកត់ចោះអញ្ចឹងទេណាអញ្ចឹងកិច្ចខាងដើមនេះសូមក្រាបថ្វាយបង្គំដោយកាយបានព្រមគ្នាកាយវន្តនាក្រាបកាយវន្តនាកាយវន្តនា
អត់តន់ស្រស់គ្នាសុំសុំសុំម្ដងទៀតណាសូមអធិស្ឋានយឺតយឺតណាហ្នឹងហើយមានញាតិញោមខ្លះអត់អត់តន់ក្រៅផងញោមខ្លះងើបបាត់ហើយហ្នឹងណោទៀតប្រុងប្រៀបកាយវន្តនេះងើបកាយវន្តនេះងើបកាយវន្តនេះសូមអាយុកន្លែងហ្នឹងណាសូមអាយុដែរដើម្បីផ្ដិតយករូបភាពអរគុណច្រើនបងអរគុណច្រើនតបទៅសូមធ្វើកិច្ចខមាទោសដោយពោលតាមពាក្យលោកអាចារ្យណាតបទៅនេះសូមអញ្ជើញញោមឧបាសកប្រាក់សំណាងតំណាងពុទ្ធបរិស័ទដឹកនាំធ្វើកិច្ចខមាទោសចំពោះព្រះសង្ឃពោលសូមអញ្ជើញសូមសូមអធិស្ឋានញាតិញោមចាំចាំតិចអញ្ចឹងញាតិញោមចាំថាថាតាមលោកអាចារ្យហើយបញ្ចេញពីចិត្តរបស់យើងផងណាបងណាចេញពីចិត្តខមាទោសពីព្រោះកំហុសខុសឆ្គងដោយកាយវិការចិត្តដោយពុទ្ធរដីការបស់លោកម្ចាស់គ្រូសទ្ធមាលង្ការោបានទេសពីល្ងាចមិញហ្នឹងជួនកាលកំហុសខុសឆ្គងអន់លួចអន់ចិត្តរឿងអីមួយអញ្ចឹងទៅហ្នឹងជាកំហុសអត់ឲ្យប្រការណាមួយបងចាំសូមជឿញោមម្ចាស់ដើម្បីបានដឹកនាំផលទៅសូមអរគុណទេណាពុទ្ធបរិស័ទទាំងអស់ទេណាតាំងវិចាថាតាមនឹងបាត់ដូចតទៅអ្នកមោតាសាភិកិវតោអរហត្តោសម្មាសម្ពុទ្ធិសាអ្នកមោតាសាភិកិវតោអរហត្តោសម្មាមាសੰពុញ្ញាសត្យៈមោតៈភិក្ខវៈតោអរហតោសម្មាសੰពុញ្ញាសាអច្ចយោនុខន្តេនុខន្តេអច្ចធមីយថាពាលេយថាពាលេយថាពាលីយថាពាលេយថាមូលហេយថាមូលហេយថាមូលហាយថាមូលហាយថាអកុសលេយថាអកុសលេយថាអកុសលាយថាកុសលាយេយេយាយាមយ៉ាងផន្តេយ៉ាងផន្តេកាយេនវីកាយេនវីវិជាយវីវិជាយវីមេញសាវីមេញសាវីពុទ្ធសវីពុទ្ធសវីធម្មសវីធម្មសវីសង្ឃសវីសង្ឃសវីអគារវងអគារវងអក្រមមហាអក្រមមហាទេសង្ឃទេសង្ឃតាសੰងតាសੰងនុផន្តេនុផន្តេសង្ឃហូសង្ឃហូអច្ចយังអច្ចយังអច្ចយតោអច្ចយតោវតកនហតោវតកនហតោអាយតੰងអាយតੰងសង្ឃរាយេសង្ឃរាយេបបិទ្ធសង្ឃដល់ចម្រើនបបិទ្ធប្រសង្ឃដល់ចម្រើនទូកំហោទូកំហោដែលប្រព្រឹត្តកន្លងប្រព្រឹត្តកន្លងនៅខ្ញុំកណ្ណាទាំងឡាយខ្ញុំកណ្ណាទាំងឡាយតាមដោយខ្ញុំកណ្ណាទាំងឡាយតាមដោយខ្ញុំកណ្ណាទាំងឡាយជាមនុស្សល្ងង
ខ្លៅជាមនុស្សបំផុងខ្លៅជាមនុស្សវង្វេងជាមនុស្សវង្វេងជាមនុស្សមឆ្លៀជាមនុស្សមឆ្លៀបបពិតប្រសងដល់ចម្រើនបបពិតប្រសងដល់ចម្រើនក្រែងខ្ញុំបកណាទាំងឡាយក្រែងខ្ញុំបកណាទាំងឡាយបានធ្វើហើយបានធ្វើហើយនៅសេចក្តីល្មើនៅសេចក្តីល្មើមិនគោរពមិនគោរពដល់ព្រះពុទ្ធជាម្ចាស់ក្តីដល់ព្រះពុទ្ធជាម្ចាស់ក្តីដល់ព្រះធម៌ក្តីដល់ព្រះធម៌ក្តីដល់ព្រះសង្ឃក្តីដល់ព្រះសង្ឃក្តីដោយកាយក្តីដោយកាយក្តីដោយវាចាក្តីដោយវាចាក្តីដោយចិត្តក្តីដោយចិត្តក្តីបបពិតប្រសងដល់ចម្រើនបបពិតប្រសងដល់ចម្រើនសូមព្រះសង្ឃសូមព្រះសង្ឃអត់លើទោសនោះអត់លើទោសនោះដល់ខ្ញុំបកណាទាំងឡាយខ្ញុំបកណាទាំងឡាយព្រោះអំពើព្រោះអំពើនៃទោសនោះជាសេចក្តីខុសពិតឥឡូវខ្ញុំដាក់ទៅយកខុសពិតដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាតិបាននៅសង្គរួមដើម្បីបាននៅសង្គរួមគឺថាគឺថានឹងប្រព្រឹត្តឲ្យបានល្អប្រព្រឹត្តឲ្យបានល្អតទៅមុខទៀតតទៅមុខទៀតសូមអនុមោទនីចង្កិច្ចខមាទោសចំពោះប្រសងរួចរាល់ហើយចឹងញាតិញោមតាំងចិត្តសង្រួមទាំងអស់គ្នាណាហើយឈប់គិតមិនល្អផ្សេងផ្សេងតាមផ្លូវចិត្តបតទៅសូមរបៀបប្រគេនតីវត្ថុសូមអញ្ចេះណាសូមអ្នកជួមុខហើយអ្នកជួក្រោយហ្នឹងគឺយើងអាចតោងគ្នាតោងកទុមែនកទុយណាតោងខ្នងគ្នាទៅមើលទៅជួទៅមើលទៅស្អាតយើងអត់ដណ្ដើមគ្នាចឹងទេបងស្ដាប់បានទេញោមបងចឹងសូមតាំងចិត្តក្រាបថ្វាយបង្គំម្ដងទៀតណាញោមណាបងកាយវន្តនីកាយវន្តនីកាយវន្តនីចឹងសូមញោមអ្នកជួមុខហ្នឹងគឺទៅផ្ទាល់ជាមួយព្រះសង្ឃហើយញាតិញោមជួក្រោយហ្នឹងគឺអាចតតគ្នាតខ្នងគ្នាទៅបានណាបងឲ្យស្មើគ្នាសិនចាំលើកឲ្យស្មើចាំឲ្យស្មើគ្នាសិនណាចាំលើកឲ្យស្មើគ្នាសិនបងហ្នឹងហើយប្រុងប្រៀបលើកទាំងអស់គ្នាអោះលើកប្រគេនឲ្យស្មើគ្នាបងហើយញាតិញោមបានជួខាងលិចគ្នាតិចទៅគឺរៀងស្រឡះបាទតោងខ្នងគ្នានេះញោមបានមកជួនេះបានតោងគ្នាបាទសុំត្រឡប់មកក្រោយវិញត្រឡប់ក្រោយបែរអង្គុយកន្លែងដើមវិញណាបងណាបាទហើយស្ដាប់លោកម្ចាស់អនុមោទនីសង្ខេបខ្លីដើម្បីជាសេចក្តីជ្រះថ្លានៅក្នុងបុណ្យកុសលរបស់ញាតិញោមគណៈសូមនិមន្តបាទលើស្ដាប់ព្រះសង្ឃបាទជ័យវិធរអនុមោទនាញោមញាតិញោមមានច្រើនតយធមានច្រើនមានព្រះសង្ឃក៏ច្រើនដែរបណ្ដាលថាតិចជាងញាតិញោមណា
ឯជំរាបបន្ថែមបន្តិចណាញោមមិញហ្នឹងក៏ណាបានជំរាបតកតងតយធរហ្នឹងមានដល់ឲ្យចំនួន300ជាងតាមពិតទៅដំបូងប្រំបិទទទួលត្រឹមមកគ្រប់ចំនួនប្រសងណាញោមបានដល់ពេលញាតិញោមចេះទៅចូលទៅក៏ដោយសារចូលច្រើនផ្នែកតាមរយៈប្រសងផងតាមរយៈគណៈកម្មការផងតាមរយៈអាចារ្យនោះផងអញ្ចឹងទៅវានៅតែលើកដល់លើកទៅក៏គិតគ្នាថាចំណែកឯលើកហ្នឹងបវារណាជាបច្ច័យ4លោកវិញអញ្ចឹងណាញោមអញ្ចឹងញាតិញោមបានចូលជាស្បែកជើងហ្នឹងបានជាចំណែកស្បែកជើងផងបានជាចំណែកបច្ច័យ4សម្រាប់ពវារណាដល់ប្រសង់ទូទៅក្នុងវត្តផងដែរណាញោមអញ្ចឹងលើសហ្នឹងអត់មានយកទៅណាទេបងញោមងៃលោស្ដាប់ទៅមិនក៏លើសអីចឹងអញ្ចឹងលើសហ្នឹងគឺពវារណាជាបច្ច័យ4ប្រសង់វិញណាញោមបាទនៅស្ដាប់ប្រសង់ស្វាន់ជាអនុមោទនាផងបុណ្ណប្រសើររមែងចម្រើនអាយយងដល់ប្រសើរផងសម្បល់កាយដល់ប្រសើរផងយួនសាំងដល់ប្រសើរផងកេឈ្មោះដល់ប្រសើរផងសេចក្តីសង្ឃដល់ប្រសើរផងកម្លាំងដល់ប្រសើរផងរមែងចម្រើនដល់ជនទាំងឡាយដែលដឹងច្បាស់ដែលជាអ្នកជ្រះថ្លាក្នុងបានថងដល់ប្រសើរឲ្យពេញដែលជ្រះថ្លាក្នុងប្រពន្ធជាបុគ្គលដល់ប្រសើរលើលោកជាទាំងឯណៃបុរៈអ្នកណាមួយឲ្យស្មើដល់ព្រះមានដែលជ្រះថ្លាក្នុងព្រះធម៌ដល់ប្រសើរជាធម៌រងាំផងនៅរាគាតិកិលេអមមកនៅសេចក្តីសង្ឃដល់អ្នកប្រណិបានដែលជ្រះថ្លាក្នុងព្រះសង្ឃដល់ប្រសើរជាស្រែបុណ្យហើយក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសើរអកាសតិតាមេធាវីតែមានចិនតំកល់តងក្នុងធនដល់ប្រសើរហើយជាអ្នកឲ្យនៅទានដល់បុគ្គលដល់ប្រសើរទេវភូតតោអង្គបាតតោប្រមតតេតែងនឹងបានទៅហើយជាទេវតារឹងមនុស្សបានដល់នៅភាវៈជាអ្នកប្រសើរហើយរីករាយសាប់បាយតេអតលតិសុខេតាវិរលៈអពុទ្ធសាសនេសុខេតាហោតសង្ហសាបេហិញាតិភិអ្នកទាំងឡាយទាំងបុរសទាំងស្ត្រីនោះនៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគនៅសេចក្តីសពព្រមតញ្ញាទាំងឡាយគ្រប់គ្នាសាធុសាធុសាធុក្នុងចន្លោះនេះសូមអធិស្ឋានសូមបងប្អូនសីលវ៉ា
ជញ្ជូនទេយ្យវត្ថុនឹងទៅទុកនៅមកកន្លែងនោះសិនពេលលោកមុនទៅលោកយកទៅតែម្ដងនៅខាងនោះសាលាសធាណាតែខាងសាលាសធាសាលាបញ្ញាខាងណាបងយេតែខាងមុខរោងនេះណាអូនសីលវ៉ាសូត្រទៅណាហើយក្នុងចន្លោះនេះសូមញោមសូត្រយ៉ាងកេញឧទ្ទិសបុណ្យទាំងអស់គ្នាណាញោមណាក៏ហើយនៅស្ងៀមសិនសីលវ៉ាយកទៅអស់យើងសូត្រយ៉ាងកេញចប់ហើយអនុមោទនីអិទាំងណូបញ្ញាញាតិណាងហោតោសុខេតាហោនតោញាតយោរីបុណ្យនៃយើងខ្ញុំទាំងឡាយនេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំសូមញាតិទាំងឡាយរបស់ខ្ញុំបានដល់នៅសេចក្តីសុខចរបតិទានគាថាយ៉ាងកេញចេកុសលកម្មង្កាតាពង្កិរិយាមេមកាយេមេនសាតិទេសេសុកតាំងកតាំងយេសតតាសាញិណោអតិយេចសតតាកតាំងបញ្ញាផលាំងមៃហាងសាពេភាគិភវន្តតេយេតាំងកតាំងតេនណាងបញ្ញាផលាំងមេយេយេចតាថនជាណន្តតេវាកន្ធវានិវេសាពេលោកម្មហេយេសតតាជីវន្តាហារហេនិញ្ញាងភោជនាងសាពេលះភន្តមេមេចេតសាតេសូមជូនបុណ្យកុសលចំពោះទៅដល់គុណគ្រូឧបជាយាចាគុណញាតិកាក្នុងសង្សារវ័នជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមគ្គផលសូមសុខសែនខ្សែនដល់ឋានផុតទុកឥឡូវនេះគឺទេយ្យវត្ថុបានជញ្ជូនទុកមួយកន្លែងដោយល្អហើយចម្រើនពរញាតិញោមថាដើម្បីបានសេចក្តីជ្រះថ្លាដើម្បីសម្ដែងការគោរពដើម្បីមានរបៀបរៀបរយល្អគឺសូមញាតិញោមចេញម្ដងមកជួណាញោមចេញម្ដងមកជួហ្នឹងគឺជួមុខបន្ទាប់មកជួបន្តបន្ទាប់មកស្ដាប់បានទេញោមបើតម្រង់ជួររហូតហើយស្រោចតាមលំដាប់ពធេរៈពីពធេរៈញោមស្គាល់កន្លែងពធេរៈអត់បើអាសនៈដែលផ្សាយជាងគេហ្នឹងគឺអាសនៈពធេរៈអញ្ចឹងយើងស្រោចស្រង់ទឹកប្រគេនពធេរៈហ្នឹងតាមលំដាប់ពីពធេរៈទៅរហូតអញ្ចឹងណាញោមអញ្ចឹងជួមុខដោយឡែកញាតិញោមដែលអត់តន់ដល់ជួយើងនៅអង្គុយដដែលសិនយើងសូត្រធម៌ទាំងអស់គ្នាណាញោមណាដាប់បានណាញោមបើអញ្ចឹងញោមជួមុខមើលជួមុខនឹងផុតហើយយើងបន្តតាមលំដាប់អញ្ចឹងណាញោមណាបើអនុមោទនីសុំអញ្ជើញញាតិញោមជួមុខមុនបើសុំអញ្ជើញតតាមលំដាប់លំដោយបើអនុមោទនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតំ
តោអរហតោសម្មាសម្ពុទ្ធាសនៈមោតំសភគវតោអរហតោសម្មាធាសរិគរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចោមានដល់ព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រាដឹងនៃញៃយធម៌ទាំងពួងដែរប្របីចំពោះព្រះអង្គអានមានគ្រូអាចារ្យណាស់ប្រដៅព្រះអង្គឡើយយោសន្និសនោវរពោធិមោលេរាងសាសេនាងមហាតាំងវិជ័យយោសម្ពោធិមាកេឆេអនន្តញាណោលកន្តមតតាំងបណមាមិពុនធាំងព្រះសម្មាសម្ពុនអង្គឯណាចម្រើននៃព្រះអនាបាណសតិកម្មដ្ឋានលរតនវលឡាំងក្រមលំពោធិប្រឹងដ៏ប្រសើរបានចាញ់រាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាធិញ្ញាណមានប្រាជ្ញារកទេបំផនគ្មានព្រះអង្គប្រសើរជាងសានខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាអង្គនោះដោយគោរមយេចពុទ្ធាអតីតកយេចពុន្ធាអនាគតាបច្ចុប្បន្នាចយេពុន្ធាអហង្វន្តិមិសាបតិព្រះសម្មាសម្ពុទ្ធទាំងឡាយដែលបានត្រាជាព្រះពុណ្ណៈពៀនកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុណ្ណក្នុងកាលខាងមកក្តីមាសម្ពុនទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុណ្ណត្រកាមនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅសម្ពុនទាំងឡាយនោះក្រុមកាលទាំងពួងព័ត៌មានបន្ថែមចម្រើនពរញាតិញោមឲ្យបានជ្រាបជាដំណឹងទី1ញាតិញោមដែលនៅជួរមុខសូមបន្ថែមលបឿនបន្តិចញាតិញោមណាដើម្បីសម្រួលដល់ពេលវេលារបស់យើងឥឡូវនេះគឺម៉ោង 7:06 ហើយព្រោះសល់ប្រមាណនាទីសល់13នាទីម៉ោង6ហ្នឹងហើយហើយមិនសំចៃទឹកផងណាដោយសារទឹករបស់យើងរៀងចេញតិចតិចបងអញ្ចឹងចេញអត់តន់ណាបងណាហ្នឹងហើយហ្នឹងមួយរឿងទី2ញាតិញោមស្រោចត្រឹម
ត្រឹមកលោកម្ចាស់បានហើយណាក៏ត្រឹមខាងសិស្សមិនបាច់ស្រោចក៏បានដែរណាពីព្រោះលោកត្រូវសម្អាតនៅកុដិបន្ថែមទៀតហើយកម្មវិធីរបស់យើងត្រូវបន្តតាមបន្ទាប់ពីស្រង់ទឹកប្រសងញញោមជួបបន្ទាប់សូមងើបតទៀតបងជួបបន្ទាប់ហ៎បងតទៀតទៅអញ្ចឹងស្ដាប់បានទាំងអស់គ្នាណាញោមណាបងប៉ិនសំអ្នកនៅអ្នកស្រង់ទឹកមុនហ្នឹងគឺសំចៃទឹកផងបងហ្នឹងហើយដោយសារទឹកយើងហូរអត់តន់បងចឹងសូមបងអោនចិត្តរីករាយត្រេកអរជ្រះថ្លាទាំងអស់គ្នាបងណាអនុមោទនីដល់ហើយចូលជួបន្ទាប់ជួមួយផុតទៅញញោមងើបមកជួទៀតទៅតតគ្នាទៅណាបងណាបងរីករាយត្រេកអរជ្រះថ្លាស្រង់ទឹកប្រគេនប្រសងណាញញោមណាអនុមោទនីអេតេបេសោភគវាអរហំព្រះដ៏មានព្រះភិយអង្គនោះទ្រង់ព្រះនាមអរហំព្រោះព្រះអង្គឆ្ងាយចាសង្ឃសត្រេពលគេកិលេព្រមទាំងវាសនាគេកាយបិយងនឹងយោសម្មាសម្ពុទ្ធោត្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រះអង្គត្រាដងនៃញយធัวទាំងពួងដោយប្របីចំពោះព្រះអង្គអានមានគ្រូអាចារ្យព្រះអង្គឡាយវេជាចរណសម្បន្នោត្រង់ព្រះនាមថាវេជាចរណសម្បន្នោព្រះអង្គបរិបូរណ៍ដោយវេជា3និងវេជា8និងចរណ15សកតោត្រង់ព្រះនាមថាសកតោព្រោះព្រះអង្គមានដំណើរល្អយ៉ាងតែកានសន្តរឋានគឺអមតមហានិពានលោកវិទូត្រង់ព្រះនាមថាលោកវិទូព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនន្តរោត្រង់ព្រះនាមថាអនន្តរោព្រោះព្រះអង្គប្រសើរដោយសីលាបុគ្គលណាមួយស្មើគ្មានបរិសទេមមសារថេត្រង់ព្រះនាមថាបរិសទេមមសារថេព្រះអង្គជាអ្នកតូនមាននៅបរិសដែលមានឧបនិស្ស័យគួរនឹងតូនមានបានសាសនាត្រង់ព្រះនាមថាសាធាទេវមនោសាសនាព្រោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនោធត្រង់ព្រះនាមថាពន្ធោព្រោះព្រះអង្គត្រាស់ដឹងនៃចតុរៈហរិយសច្ញហើយញាងអ្នកដតីឲ្យត្រាស់ដឹងត្រង់ព្រះនាមថាអង្គការវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃធំជាចាល់ហើយថាព្រះអង្គមិនត្រឡប់កើតទៀតហើយអនុមោទនាត្រៃអរជ្រះថ្លាស្រង់ទឹកប្រគេនទៅសំអាចយល់
ថែមលបឿនដាក់លេខណាដាក់លេខឲ្យលឿនបន្តិចក៏នឹងទី1ទី2ប្រយ័ត្នល្អិលណាញោមណាក៏ប្រយ័ត្នល្អិលនឹងទី2ទី3ក៏ទី3គឺធ្វើម៉េចកុំបូជាទឹកអប់ចំព្រោះអង្គខ្លះលោកអលក្ខស៊ីស្បែកហ្នឹងហើយអញ្ចឹងកុំបាញ់ទឹកអប់ចំញោមណាហើយប្រយ័ត្នត្រូវព្រះអង្គខ្លះអាឡេស៊ីទៅខ្លាន់ទឹកអប់អាចប្រាសាយអញ្ចឹងណាញោមធ្លាប់មានប្រវត្តិអញ្ចឹងញាតិញោមសូមស្រោចហើយសូមដាក់ផ្ទិលមួយកន្លែងដាក់ស្រោចរួចហើយទម្លាក់ផ្ទិលកន្លែងដើមវិញកុំយកទៅអ្នកណាដែលមានកម្លាំងចិត្តហើយក្តី
ាថយបាត់បង់បរត់ជួតអញធ្វើការជួតអញធ្វើការទៅយាយបបបៃដាំងច្បាស់ក្នុងចិនដៃខ្លួនអនុមោទនាញោមអញ្ជើញតាមលំដាប់លំដោយណាញោមបងកុំលេងផ្លូវកាត់ចឹងអ្នកក្រោយអន់ចិត្តណាបងពីព្រោះគាត់ខំតម្រង់ជួរបងអ្នកទៅក្រោយគាត់ខំតម្រង់ជួរដល់ពេលញាតិញោមលេងផ្លូវកាត់អញ្ចឹងគាត់អត់សុវ័យចិត្តអញ្ចឹងអត់កើតបុណ្យល្អទេបងហ្នឹងហើយមានញាតិញោមកាត់នឹងជាបច្ច័យអញ្ចឹងទៅមហាកុសលគាត់អាចធ្លាក់ចុះចុះខំតម្រង់ជួរឡើងយូរហើយលេងញោមម្នាក់នោះលេងកាត់មុខឯងបាត់ណាអញ្ចឹងតាមលំដាប់លំដោយណាញោមណាហ្នឹងហើយមុននឹងក្រោយលោកចាស់អត់តន់ទៅគឺថាអនុញ្ញាតឲ្យញាតិញោមបានស្រង់គ្រប់គ្នាហ្នឹងឯងបងហ្នឹងហើយតាមលំដាប់លំដោយបងហ្នឹងហើយបើញាតិញោមអត់អាចឈួរបានអង្គុយសិនទៅមើលថាញាតិញោមដតៃទៀតគាត់ទៅហើយយើងក្រោកហើយបានដល់ប្រសងស្រង់តែម្ដងបងហើយខាងរដ្ឋកោទឹកយើងមើលទឹកចេញខ្លាំងអត់បងអត់ចេញខ្លាំងឯណាទឹកបើទឹកស្រះលឿនតែទឹកអនាម័យទឹកនេះគឺវារៀងយឺតបន្តិចដោយសារតែយោតូចហ៎ណាអញ្ចឹងអត់ដាក់អត់ហ៊ានដាក់ទឹកស្រះទេនឹងគីឡូកើតអាពាតអីដោយប្រការណាណានឹងហើយញាតិញោមខ្លះគាត់យកទឹកមកពីផ្ទះរបស់គាត់មកផ្ទិលមកផងហើយស្រង់ទឹកលោកជាង100អង្គមកផ្ទិលនឹងហើយញាតិញោមខ្លះមកដបមកញាតិញោមខ្លះបានទឹកមកដបទឹកសុទ្ធធំមកកន្លះលីត្រ1លីត្រកន្លះមកអូហើយញាតិញោមខ្លះទឹកយើងនៅនឹងបើអញ្ចឹងសូមរីករាយត្រេកអរជ្រះថ្លាតាំងចិត្តណាញាតិញោមតាំងចិត្តជ្រះថ្លាចំពោះប្រសងជាស្រ័យបនញាតិញោមស្ដាប់ពធទេសនាល្ងាចមិញហ្នឹងពីរោះតកតងទៅនឹងគុណប្រសងអញ្ចឹងនៅក្នុងថ្ងៃនេះយើងបានសុំការអនុញ្ញាតពីព្រះសង្ឃកម្មតោសរួចរាល់ប្រកេនតីវធុហើយសុំអនុញ្ញាតព្រះសង្ឃស្រង់ទឹកហើយលោកម្ចាស់ក៏អនុគ្រោះញាតិញោមឲ្យបានសម្រេចទៅជាបុណ្យកុសលដែរអញ្ចឹងណាញោមបងអញ្ចឹងគឺញាតិញោមសប្បាយចិត្តដោយអនុគ្រោះពីព្រះសង្ឃយើងមិនងាយបានស្រង់ប្រកេនលោករាល់ថ្ងៃទេបងសម្រាប់វត្តកុលតឹងមួយឆ្នាំរៀបចំពិធីតែម្ដងនឹងឯងបងញាតិញោមដែលអត់បានអញ្ជើញមកអត់បានស្រង់ទឹកប្រសងនៅវត្តនិគរតវ័នកុលតឹងទេបងអញ្ចឹងសូមគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់មានបតីមេត្តាដល់អ្នកនឹងគ្នាទៅវិញទៅមកដើម្បីបាននៅសេចក្តីសុខដីចម្រើនទាំងអស់គ្នាដើម្បីបានសម្រេចជាបុណ្យកុសលគុណចាស់អនុគ្រោះញាតិញោមហើយញាតិញោមក៏ប្រកបដោយចិត្តមេត្តា
ដើម្បីឲ្យលោកម្ចាស់បាននៅសេចក្តីសុខទៅតាមនឹងដែរអញ្ចឹងណាណាសូមអនុមោទនីបញ្ជាក់ផងដែរថាពេលដែលស្រង់ទឹកចប់សពគ្រប់មានញោមអស់ហើយគឺសូមនិមន្តក្រោកឲ្យបានព្រមគ្នាទៅកាន់ទេវធុឲ្យមានជួទៅកាន់កុដិរៀងអង្គអញ្ចឹងទេណាគឺណាចឹងញាតិញោមដែលនៅសល់នៅក្នុងទីនេះតាំងចិត្តសូត្រធម៌បដាតទៅទៀតញាតិញោមឥឡូវយើងបាននឹកដល់គុណពធនិងដល់វគ្គគុណពធហើយសង្ឃោវិសទ្ធោវរតង្ខេណៃយោសន្តន្ត្រយោសាបេមលាបហៃណោឯសម្មតិបតាអនាសាវាតាំងបណិមាមិសង្ឃំព្រះអរិយសង្ឃឯណាវិសេជាទាំងខេណៃយបុគ្គលដ៏ប្រសើរមានអន្ត្រីរំងាប់ហើយមានមន្ទិលគឺរាគាតិកិលេបានសានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះថ័យណាស្រោបខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃដោយគោរមយេចសង្ឃាអតីតាចយេចសង្ឃាអនាបច្ចុប្បន្នចយេសង្ឃាអហង្វន្តិមិសាបតិព្រះសង្ឃទាំងឡាយអនាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅនូក្រមកាលទាំងពួងអនុមោទនីអនុមោទនីបុណ្យអនុមោទនីត្រេកអរជ្រះថ្លាស្រង់ទឹកប្រគេនព្រះសង្ឃសាវកនៃព្រះដ៏មានព្រះភិអនុមោទនីសុបដេបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោប្រតិបានប្រប័យគេប្រតិបានតាមគន្លងព្រះដបលកន្តរធัวឧជបដេបានណោភគវតោសាវកសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោប្រតិបានប្រតិបានជាមជ្ឈមបដិបទាញាយបដិបានណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកព្រះដ៏មានព្រះភិលោប្រតិបានតាមបៃត្រាដឹងនៅតាមមានជាថា
សេមផនចាតុងទាំងពួងសាមីជាបតិបន្នោភគវតោសាវកសង្ឃោព្រះសង្ឃជាវេណីព្រះធម្មមានព្រះភិលប្រតិបានដល់សំគួរដល់សាមីជាកម្មគេប្រតិបានគួរដល់សិលបញ្ញាយតិទាំងចតារិបរិស័យយុគិនៃព្រះសង្ឃឯណាបារបជាគូនៃបរិសទាំងឡាយមាន៤គូគឺព្រះសង្ឃនៅសោតាបតិមាននិងសោតាបតិផលជាគូមួយសកតិគាមិមាននិងសកតិគាមិផលជាគូមួយអនាគាមិមានមិផលជាគូមួយអរហតមាននិងអរហតផលជាគូមួយអតបរិសពង្គលាបារមជាបរិសមាន8ព្រះសង្ឃដែលបានសម្រេចនៅសោតាបតិមាមួយសោតាបតិផលមួយសកតិគាគាមិផលមួយអនាគាមិមាមួយអនាគាមិផលមួយអរហតមាមួយអរហន្តឯសាភគវតោសាវកសង្ឃោព្រះសង្ឃទាំងដូចជាសង្សាវៈនៃព្រះធម្មមានព្រះភិលលោកុតតុនៃចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអានិមានសិលហើយនាំមកអំពីចម្ងាយបងអោនអូនៃយាលោកុតតុនៃអាកន្តកទានគេទានដែលបុគ្គលតាតែងដើម្បីញាតនិងមិនដែលមកអំពីទេហើយបងអានចូលមកបូជាតេខេណៃយាលោកុតតុនៃទានដែលបុគ្គលជឿនៅកម្មនិងផលអញ្ចលិករណីយាលោកុះដល់អញ្ចលិកម្មដែលសត្វលោកំបីធ្វើអនន្តរង្គបញ្ញាលោកាសាលោជាបញ្ញាខាត់គឺជាទីដល់ឡើងនៃពុយគឺបន់នៃសັນលោករកខាត់ដល់តែក្រៃលែងជាងគ្មានវន្តាមីចេតយានសាពាងសាបឋានេសបតានថេតាំងតមហាពតាំងពន្ធរោបាសកលាសតិខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមបេចេតីព្រមទាំងរកធាននៃព្រះពុទ្ធនិងមហាពោធិប្រាងដែលគួរនឹងដោយអត់ធម្មអានចិត្តបរិសុទ្ធលើកំបង
និងព្រះពុទ្ធរូបដំណាងអង្គព្រះមូនីដែលឋានៈក្រមទេតានិនីនោះទាំងអស់ដែលជាអ្នកគុណព្រះមានបុណ្យប្រសើរគួរដែលតែងតែរំលោះរំដោះតងភ័យអន្តរាយសូមអើយផងទាំងឡាយសន្ត្រេទោះជាឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមតន់ព្រះអរិយមេត្រីថ្លៃវេសន្តសូមបានសូមដោយចិនប្រាថ្នាអង្គអនុមោទនាញាតិញោមតគ្នាទៅព្រោះសូមអញ្ជើញក្រោយតពីក្រោយគ្នាទៅព្រោះហ្នឹងហើយតោះហើយរាល់ដងគុណចាស់ស្រង់ទឹកតែស្រង់ទឹកតែស្រង់ទឹកតែ20នាទីយ៉ាងយូរណាថ្ងៃហ្នឹងគឺថាស្រង់ទឹក